បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកចង់បង្ហាញពីម៉ូតូ Honda Dream 2025ដែលជាប្រភេទ Special Edition ដែលខាងក្រុមហ៊ុនកន្ទុំនឹងបញ្ចេញជាផ្លូវការថាមានតែ88គ្រឿងទេនៅក្នុងរាជាណាចក្រកម្ពុជាហើយជាប្រភេទដែលយើងយកមកលេងគ្រឿងបន្ថែមមានបិទជាមួយនឹងផ្លាកសញ្ញារូបប្រាសាទអង្គរនៅលើម៉ូតូអញ្ចឹងណាបងប្អូនហើយជាមួយនឹងការកែប្រែខ្លះខ្លះដូចជាកែបមានលីពណ៌ទឹកប្រាក់ហើយផ្លាកកមុខមានពណ៌ទឹកប្រាក់អញ្ចឹងណាបងប្អូនហើយជាមួយនឹង Time Special Edition ដែលក្រុមហ៊ុនបង្កើតឡើងមកហ្នឹងបិទទៅលើនឹងម៉ូតូហើយក្រុមហ៊ុនផលិតម៉ូតូនេះឡើងនេះគឺចំនួនតែ88គ្រឿងទេនៅក្នុងទីផ្សារនៃប្រជាជាតិកម្ពុជាយើងហើយម៉ូតូនេះខ្ញុំអត់ច្បាស់ទេប៉ុន្តែក្រុមហ៊ុនដូចជាយកមកដាក់ដើម្បីចាប់រង្វាន់បងប្អូនដែលទិញម៉ូតូនៅក្រុមនៅទិញម៉ូតូ NCX ហ្នឹងគឺអាចនឹងមានសិទ្ធបានស្លឹកឆ្នោតដើម្បីចាប់រង្វាន់យកម៉ូតូនេះឬក៏ក្រុមហ៊ុនក៏យកមកដាក់ដើម្បីលក់ក្នុងតម្លៃពិសេសមួយជូនដល់បងប្អូនដែលចូលចិត្តលេងម៉ូតូប្រភេទដែលវាមានជម្រើសនៃការផលិតតិចណាបងប្អូនអញ្ចឹងខ្ញុំអត់សូវច្បាស់ដែររងចាំខាងក្រុមហ៊ុនគេអណោនបញ្ជាក់ឥឡូវនេះគ្រាន់តែជារូបរាងម៉ូតូផ្សេងផ្សេងជាមួយចែកជូនបងប្អូនដើម្បីធ្វើការមើលទេគឺការរចនាតែមផ្សេងមួយប្រភេទជាមួយនឹងការបដូរពណ៌ទឹកប្រាក់ទៅនឹងផ្លាកកតទៅនឹងកែពណ៌ទឹកប្រាក់ហើយនឹងមានបិទរូបសញ្ញាអង្គរវត្តនៅជាប់ជាមួយនឹងអាវខាងឆ្វេងក៏ដូចជាផ្លាកសញ្ញាដែលបញ្ជាក់ពីម៉ូតូទីប៉ុន្មានបណ្ដៃថានេះមានម៉ូតូមួយគ្រឿងនេះទី78នៅក្នុង88គ្រឿងអញ្ចឹងណាបងប្អូនបាទអញ្ចឹងអរគុណច្រើនបងប្អូនសម្រាប់ការចូលទស្សនាវីដេអូនេះអរគុណ